ตอนนี้เราขึ้นมาไปจอบจะมวยខ្ញុំในการปรับ tool ចឹងយើងចូលមិញយើងចប់អានេះអស់ហើយមែនទេចឹងយើងចូលដល់ tool នេះវិញម្ដងមាន hand tool ហើយនឹង rotate view tool ចឹងកន្លែង hand tool មុខងារវាគឺប្រើសម្រាប់រំកិល layer របស់យើងចឹងនៅក្នុងហ្នឹងយើងអាចរំកិលវាពេលដែលយើងឧទាហរណ៍យើងបរិយាធំយើងចង់រំកិលផ្នែកជ្រុងណាមួយដើម្បីយកវាមកមើលចឹងណាបាទអាហ្នឹងគឺយើងអាចប្រើ hand tool ហើយ rotate នេះគឺសម្រាប់ bubble layer ហ្នឹងដែលយើងចង់ bubble ទៅខាងណាអញ្ចឹងទៅបាទហើយចូលដល់ tool ខាងក្រោមហើយគឺ zoom tool អញ្ចឹង zoom tool របស់យើងគឺមុខងារវាគឺសម្រាប់ប្រិចរួមអញ្ចឹងមានបូកមានដកនៅលើ option ខាងលើនេះបាទហើយក៏វាមាន option ហើយក៏វាមានshortcut key ដើម្បីឲ្យយើងប្រើស្រួលដែរទី1បើយើងចង់ប្រើ hand tool យើងប្រើមិនគឺយើងគ្រាន់តែចុច space មកយើងឃើញវាលោតសញ្ញាដៃយើងអាហ្នឹងគឺ hand tool តែបើយើងចង់ប្រិចរួម zoom យើងចុច alt ជាប់ហើយយើង scroll មកកណ្ដាលមកយើងមានឆ្វេងមានស្ដាំហើយនៅកណ្ដាលអញ្ចឹង scroll មកក្រោយរួមទៅមុខប្រិចអូខេបាទអញ្ចឹងយើងចូលដល់ខាងក្រោមនេះអញ្ចឹងមានកន្លែងនេះគឺសម្រាប់ដែលយើងចង់ដូរពណ៌កែពណ៌នៃ background របស់យើងចាក់ទៅលើ background ដែលយើងចង់បានអញ្ចឹងណាអញ្ចឹងកន្លែងនេះយើងគ្រាន់តែចុចវាមួយហើយឆ្វេងលើវាមួយយើងរើសពណ៌បានអញ្ចឹងដើម្បីយកពណ៌ហ្នឹងមកប្រើយើងប្រកាសជានឹកឃើញដល់ tool នេះហ្នឹងមែនណា pen bucket tool អញ្ចឹងយកវាមកគឺចុចលើវាប៉ុន្តែខ្ញុំបញ្ជាក់ដល់អ្នកឲ្យគ្នាស្រួលក្នុងការប្រើវិញគឺប្រើ shortcut key របស់យើងអញ្ចឹងយើងមានខាងលើនិងខាងក្រោមអញ្ចឹងបើយើងចង់យកខាងលើមកប្រើយើងគ្រាន់តែចុច alt backspace បាទហើយបើយើងចង់បានខាងក្រោមពណ៌ខាងក្រោម control backspace បាទលឿនទេបាទអាហ្នឹងគឺយើងមានតែប៉ុណ្្នឹងឯងសម្រាប់ការប្រើប្រាស់ tool អញ្ចឹងអរគុណអ្នកនរគ្នាសម្រាប់ការតាមដានវីដេអូពីដំបូងរហូតមកដល់ចប់ហើយកុំភ្លេចអ្នកនរគ្នាជួយ subscribe ដើម្បីទទួលបាននូវវីដេអូថ្មីបន្ទាប់ចំណេះដឹងថ្មីបន្ថែមអញ្ចឹងកុំភ្លេចជួយ subscribe អ្នកនរគ្នាផងដើម្បីលើកទឹកចិត្តអរគុណសម្រាប់ការតាមដានវីដេអូនេះពីដើមដល់ចប់